ជំរាបសួរទៅកាន់អ្នកទាំងអស់គ្នាបាទជួបជាមួយខ្ញុំ LLPL 150K ម្ដងទៀតហើយថ្ងៃនេះយើងមកធ្វើវីដេអូគឺមកទ្វារសម្ងាត់បាទកុំមកចូលក្នុងវីដេអូកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំផងណាបាទ LPL ដើម្បីវីដេអូរបស់ខ្ញុំទៅដល់អ្នកទាំងអស់គ្នាក្តៅក្តៅណាបាទគឺសារតែខ្ញុំរវល់ក្នុងការសិក្សាបាទខ្ញុំអត់ដែលធ្វើវីដេអូទៅកាន់អ្នកទាំងអស់គ្នាឯមើល និងក្នុងការខូចទូរស័ព្ទផងណាបាទឥឡូវយើងបានមកដល់មកវិញហើយគឺកុំខ្វល់ឥឡូវយើងចូលវីដេអូយើងទាំងម្ដងនេះគឺជាអីវ៉ាន់ដែលយើងត្រូវមានដែលមានតែប៉ុណ្ណេះឯងអ្នកខ្នែកមើលបានហើយធ្វើតាមវីដេអូនេះបានគឺងាយងាយស្រួលស្រួលណាបាទបាទឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាទៅការដំបូងគឺយើងដាក់អានេះមកនេះគឺអាប្រអប់ឈើនេះដើម្បីទុកវាសម្រាប់ដាក់ណាបាទឥឡូវខ្ញុំច្រឡំចុចហឹបឯណា ឥឡូវយើងដាក់ទាំងអស់គ្នាទៅណាបាទនេះយើងដាក់ចេះហើយហើយយើងដាក់ដើមមកព្រោះមិនឲ្យវាឈួរឡើងលើណានេះឲ្យវាឈួរឡើងលើនេះឈួរឡើងលើចេះនេះនេះឲ្យវាឈួរឡើងលើចាំមកសម្រាប់បន្តទៀតក៏យើងដាក់ឲ្យអានេះ3បងប្អូនអាកៅដូចសង់តើឲ្យគេបងប្អូនបាទខ្ញុំមិនដែលសើស្គឺអានោះទេរាល់យើងដាក់វាមកដាក់វាត្រឹមត្រូវមកនេះដាក់វាក្បាលវាទៅនោះមកគឺចេញភ្លើងហើយណាគឺចេញភ្លើងហើយយើងតខ្សែភ្លើងមកក៏ហៅ redstone ណាបាទបាទគឺខ្សែភ្លើងទេនឹងក៏ហៅ redstone និយាយវាស្រួលងាយទៅគឺហៅថាខ្សែភ្លើងឥឡូវយើងតតវាបានហើយគឺខ្ញុំធ្វើខុសតែបន្តិចបន្តួចតែអ្នកទាំងអស់គ្នាឥឡូវយើងធ្វើទៀតមកបាទឥឡូវខ្ញុំកំពុងតែដើររមើលខ្សែភ្លើងដែលវាខូចខ្ញុំតន់ចរន្តអគិសនីដែលវាមិនដល់គ្នាឥឡូវយើងបានរកខញខ្ញុំបានដមចោលបន្តិចរហើយយើងក៏បានធ្វើការរបាទគឺជាទ្វារសម្ងាត់របស់យើងបាទគឺចាំមើលទៅអានេះហើយចាំមើលវាស្អាតអត់នេះគឺយើងចុចបើកចុចបែកមែនទែនបាទយើងចង់លាកអីវ៉ាន់អុយក៏បានដែរបាទនេះគឺជាកន្លែងដែលយើងទុកលាក់បានគឺគូតហើយណាបាទគូតឆប់ដោយហើយយើងក៏បានតែងខ្លួនរបស់វាឲ្យកាត់ទៅជាទ្វារដែលគ្មានអ្នកណាមើលដឹងថាអានេះគឺជារបស់សាមញ្ញសាមញ្ញទេដែលយើងដើរទៅមុនណាក្រឹបចាំមើលចុះទៅអត់ផាំងគឺយើងបើកមកមានដូចជាអន្តរាយពីស្ពេកហ្នឹងណាហើយយើងដល់ខាងលើគឺរបស់កថោកថោកដាគឺអាចជួភើអានេះបានបាទគឺ easy easy បាទគឺ easy គេ easy គេជួបគ្នានៅវីដេអូក្រោយវីដេអូក្រោយនេះគ្នាជួបខ្ញុំ។